សូមជូនរឿងច្រវាក់ស្នេហ៍អរិយបុត្រប្រៃផ្សៃភាគទី8វគ្គទី4យើងពិតជាចង់ឃើញស្រីចង្រៃនោះខ្លាំងណាស់ចង់ដឹងថាវាសោយសុខបានល្អប៉ុណ្ណាសំឡេងស្រួយស្រាស់របស់អ្នកចាត់ការរីកដំណាក់ដ៏ស្រែនស្រស់ឆាតឆាយពោឡើងដោយសំឡេងក្តៅក្រហាយគួបផ្សំនឹងភាពដ៏ច្រណែនឈ្នានីសពីដំបូងក៏មានអារម្មណ៍ថាជាមនុស្សដែលធ្លាប់ជួបគ្នាការពិតគឺជាមនុស្សដែលនៅគៀបង្កើយគឺវីរិកាស្រីគឺកើមុខមាត់អាក្រក់ម្នាក់នោះវាបានរស់បោកប្រាស់យើងយ៉ាងយូរបន្ទាប់មកគឺរកវិធីធ្វើឲ្យលោកម្ចាស់រ៉ូហាន់សឺស្លាប់ទៀតបើយើងមិនចាត់ការវានោះទេយើងមិនមែនជារ៉ូណានោះទេរ៉ូណាបានក្តាប់ដៃឡើងណែនខំថ្មីនិយាយទាំងញ័រមាត់ឡើងទៅត្រឹកតាំងពីរ៉ូហាន់សឺបាត់បង់ជីវិតមកនាងក៏ដេកមិនលក់បក់មិនហើយព្រោះតែក្នុងមងឯកដ៏ធំនៅក្នុងជីវិតរបស់នាងក៏ត្រូវគេផ្ដួលរលំទៅបាត់មិនអាចគឺស្រើស្រាំមកវិញបានអ្នកបងចាំងធ្វើយ៉ាងម៉េចជាមួយនឹងនាងស្លីលីក៏អត់ឆ្ងល់មិនបានពិតមែនបើទោះបីជាដឹងហើយថារ៉ូណាគឺជាមនុស្សស្រីម្នាក់ចិត្តដាច់យ៉ាងណាក៏ដោយតែលើកនេះវីរិកាគឺជាស្រីដែលអ្នកអម្ចាស់កំពុងតែសប្រតិយនាងមិនមែនជាស្រីបម្រើឋានៈទៀតដែលពួកនាងអាចទៅទះតបដោយការពីមុនបាននោះទេគង់តែមានថ្ងៃល្អទេយើងមិនជឿថាអ្នកអម្ចាស់សប្រតិយជាមួយនឹងវារហូតនោះទេមិនយូរទេត្រង់គង់តែឈប់ប្រើប្រណិតសំឡឹងមិនដាក់មិនខាននោះទេយើងនឹងចាំមើលហើយតាមដាននឹងជន់វាឲ្យកប់ដល់ទីបំផុតរ៉ូណាគឺពេលដែលការមើលវិញព្រមទាំងងាកមុខទៅសំឡឹងមុខដៃគូសន្តានីពុះពេញទៅដោយចំហាយកំណាចគឺស្របទៅដៃការចងអាឃាតយើងចង់ជប់មុខវាពេលនេះតែម្ដងស្រីស្អាតដែលពេលទៅពុះពេញដល់អក្រក់ហុំពាត់ឡើងមកនោះពេលដែលបោះជំហានទៅមុខញាប់ស្អីចូលទៅក្នុងប្រាសាទដ៏ធំស្កឹមស្កៃចំណែកឯបរិវារដែលចាំតែអែបអបក៏ប្រញាប់ដើរតាមភ្លៀបមិនបង្អង់យូរជើងតូចដូចសោខ្ចីទម្លាក់ចុះទៅលើព្រំក្រហមធ្នំធ្នំព្រោះតែសភាពរាងកាយដែលមានសភាពចុករួយនិងឈឺនៅតាមកន្លែងដែលបានប៉ះពាល់វីរិកាសម្លឹងមើលសភាពរបស់ខ្លួនឯងដែលពេលនេះគឺស្បែកដូចសោទន់រលុងរបស់នាងក៏មានស្នាមជួមគឺគ្រប់កន្លែងទាំងឈឺទាំងស្ពឹកសឹងតែមិនអាចក្រឹករួយនេះមកពីសោកសង្គ្រាមការពីយប់មិញនេះឯងអ្នកអម្ចាស់កំណាចមានតម្រូវការខ្ពស់ណាស់រហូតតាមឌូដងវិភពដ៏ផ្អែមល្ហែមពីនាងសោះអស់កម្លាំងតែគ្រប់យ៉ាងវាប្រៀបទៅដូចជាសុបិនស្នេហ៍ដ៏ផែនផ្អែមល្ហែមមួយចូលមកក្រោសោបបេះដូងរបស់កំមុំតូចឲ្យទទន់នាងចាំមិនដឹងវីរិកាអាក្រែងនាងស្អប់ត្រង់ខ្លាំងណាស់មែនដែរទេកាលពីមុននោះចុះពេលនេះបីក៏នាងលួចញញឹមបែបនេះក្រមុំតូចបានសួរកើកាន់ខ្លួនឯងនៅក្នុងចិត្តស្ងប់ស្ងប់មែនហើយនាងក៏មិនយល់ដូចគ្នាបន្ទាប់ពីថ្ងៃដែលការពិតបានលាតត្រដាងគ្រប់យ៉ាងក៏បានផ្លាស់ប្ដូរនាងក៏ធ្លាប់សង្ស័យថាអ្នកអម្ចាស់កំពុងតែបោកបញ្ឆោតចំពោះរឿងក្តីអ៊ីសុករបស់នាងនិងរឿងក្តីរបស់ពុករបស់នាងដែរឬទេតែព្រោះតែភាពច្បាស់លាស់របស់ទ្រង់ទើបធ្វើឲ្យនាងលែងមានពាក្យតវ៉ាហើយចោះចាញ់ក្រុមអំណាចស្នេហ៍របស់អ្នកអម្ចាស់សោះក៏ក្រោះអ្នកនាងម្ចាស់ខ្ញុំម្ចាស់គឺជាជូសាជាអ្នកបម្រើផ្ទាល់របស់អ្នកនាងសំឡេងស្រួយបានមកលើឡើងក្បែរក្រែធ្វើឲ្យវីរិកាភ្ជាប់ព្រឺប្រញាប់ងើយមុខឡើងសំឡឹងទៅកាន់ប្រភពសំឡេងក៏វាក់ជាមួយនឹងក្មេងស្រីដែលទើបនឹងពេញវ័យស្រស់សោភាចោលស្នាមញញឹមរឹកនាងធ្វើឲ្យក្រមុំតូចសែនភ្ញាក់ហើយក៏បានខ្មាស់ដែលមានមនុស្សមើលឃើញនាងនៅក្នុងសភាពអីបែបនេះនាងគឺនាងខ្ញុំត្រូវលោកស្រីចូវ៉ាចាត់មកតាមការគប់បម្រើអ្នកនាងចាដោយគឺជូសាតបមកវិញទៅដោយសម្លេងយ៉ាងពីរោះទន់ភ្លន់បង្ហាញនៅភាពដ៏ slot boat ដែលជាចរិតធម្មជាតិរបស់នាងមុននេះខ្ញុំឃើញថាអ្នកនាងនៅសម្រានលក់ស្រួលពេលគឺមិនហ៊ានរំខានតែខ្ញុំក៏បានត្រៀមតែក្តៅសម្រាប់អ្នកនាងសម្អាតខ្លួនរួចហើយអ្នកនាងបញ្ញាប់ចូលទៅសម្អាតខ្លួនទៅនឹងបានស្រស់ស្រាយជាងនេះណាចាសម្លេងស្រួយនៅតែបន្តប្រាប់ទៀតធ្វើឲ្យវេទិកាមានអារម្មណ៍ថាមិនទំលាប់ឡើយបើទោះបីជាការពីអតីតនាងធ្លាប់មានអ្នកចាំបម្រើឆ្វេងស្ដាំពិតមែនតែរឿងទាំងអស់នោះគឺកន្លងហួសទៅហើយនាងធ្លាប់ឆ្លងកាត់ការធ្វើជាមនុស្សថ្នាក់ទាបបំផុតទើបការដែលមានគេចាំគាត់បម្រើមិនមែនគឺជាទំលាប់របស់នាងអរគុណវីរិកាញញឹមតបទៅវិញស្រាលស្រាលហើយក៏បញ្ញាប់ចូលទៅក្នុងបន្ទប់គឺដោះស្រាយធុរៈរបស់ខ្លួនឯង
ជូសាក៏បានប្រញាប់ចូលទៅតាមដែរដើម្បីបំពេញតួនាទីគឺជាអ្នកបម្រើយ៉ាងល្អຕົកឲ្យនាងខ្ញុំគឺជាអ្នកសម្អាតខ្លួនរបស់អ្នកនាងណាចាអូមិនអីទេខ្ញុំធ្វើខ្លួនឯងបានណាវីរិកាគឺប្រញាប់ប្រកែកវិញយ៉ាងរហ័សនាងមិនទម្លាប់ឲ្យអ្នកណាមកចាំបម្រើហើយក៏អៀនខ្មាស់ដែលគេគឺសម្លឹងឃើញស្នាមដែលកំពុងតែមាននៅលើរាងកាយរបស់នាងត្រៀបត្រាវាក៏ច្រើនហួសដល់ថ្នាក់នាងខ្លួនឯងក៏ភ្ញាក់ផ្អើលផងដែរអតេណាអ្នកនាងអ្នកអើគឺព្រះអម្ចាស់បានចេញរីកបញ្ជាឲ្យថាឲ្យខ្ញុំម្ចាស់បម្រើអ្នកនាងឲ្យបានល្អមិនអញ្ចឹងទេទោះតាន់នឹងធ្លាក់មកលើខ្ញុំចាក់ជាមិនខាននោះទេណាអ្នកនាងណែអកំបារម្ភអីខ្ញុំមិនលួចមើលអ្នកនាងនោះទេយ៉ាងណាយើងក៏ជាមនុស្សស្រីដូចតែគ្នានឹងជូសាបានបន្តទប់ស្កាត់ក៏បដិសេធរហូតដល់អ្នកម្ខាងទៀតដោយសម្លេងសតុនធ្វើឲ្យវិធីការត្រូវបានបិទមាត់លេបសម្ដីប្រឆាំងទាំងអស់ចូលទៅក្នុងអំបងក៏វិញហើយព្រមឲ្យអ្នកម្ខាងទៀតដែលតាំងចិត្តតាំងថ្លាមដាក់ខ្លួនមកបម្រើនោះបំពេញការងាររបស់ខ្លួនឯងឲ្យបានរួចរាល់នៅវេលាបន្ទាល់ក្រោយពីរាងកាយតូចស្ដាងដោយស៊ីស៊ីរបស់ក្រមុំតូចដូចស្រស់ត្រូវបានប៉ះជាមួយនៅទឹកក្តៅអបការក្រអូបរឹករាល់រាងតូចស្រឡូនដូចជាតារាបង្ហាញម៉ូដក៏ត្រូវបានគ្រឿងឈុតនៅយ៉ាងស្រស់ស្អាតព្រមទាំងលម្អសម្រស់ទៅដោយអលង្ការតម្លៃថ្លៃផងដែរអរគុណណាវីរិកាបានចេញសម្លេងសតុនហើយក៏ងាកមើលមុខញញឹមដាក់របស់ជូសាដែលកំពុងតែឈរពីក្រោយនាងផងដែរអ្នកនាងស្រស់ស្អាតយ៉ាងនេះមិនចម្លែកទេដែលអ្នកអម្ចាស់សាប្រតីចាជូសាញញឹមតបព្រមទាំងសរសើរចំពោះភាពដ៏សែនស្រស់ស្អាតលេចធ្លោរបស់វីរិកានាងគឺស្រស់ស្អាតខ្លាំងណាស់ហើយក៏គួរឲ្យស្រស់ឡើងទៀតផងដែលនាងរស់គឺបានសម្រស់ធ្វើជាមនុស្សស្រីមុខអបលៈមកជាច្រើនឆ្នាំអ្នកនាងគឺជាមនុស្សដែលមានសំណាងបំផុតពីដើមឡើយមិនមានអ្នកណាអាចឈានជើងចូលក្នុងរាជដំណាក់របស់អ្នកអម្ចាស់បានទេរឹតតែមិនមានស្រីណាម្នាក់ដែលត្រូវអ្នកអម្ចាស់យកសពប្រតីទុកដាក់យ៉ាងនេះដែរណាវីរិកាបានត្រឹមតែញញឹមចំពោះការរៀបរាប់របស់អ្នកម្ខាងទៀតបីដងក៏ស្រាប់តែរិទ្ធមាតស្នាមញញឹមនិងទឹកមុខស្រស់ស្រាយគ្រប់យ៉ាងកំពុងតែគឺមាននៅលើផ្ទៃមុខរបស់នាងក្រមុំព្រោះតែមិនចង់ខ្លាយទៅជារបស់ដែលត្រូវគេសម្លឹងដោយអត់រឿងទើបវីរិកាសម្រេចចិត្តសួរទៅអ្នកម្ខាងទៀតអឺនាងមានការអីជាមួយនឹងខ្ញុំដែរទេហឹមនាងក្រនបើហើយរោណាខ្សឹបតាមជើងថ្មិញព្រមទាំងប្រើកែវភ្នែកដោយចង់គំនុំនឹងស្អកពើមសម្លឹងមើលកាន់វីរិកានាងធ្វើពុតជាតុនខ្សោយតែចុងក្រោយនាងក៏ត្បូកក្បាក់មើលខាំយើងវិញមិនមែនខ្ញុំធ្វើតុនខ្សោយទេតែព្រោះខ្ញុំធ្វើដើម្បីរក្សាកិត្តិយសរបស់ខ្លួនឯងខ្ញុំទ្រាំឲ្យនាងធ្វើបាបតាមអំពើចិត្តមិនមែនសង្ឃឹមថាថ្ងៃណាមួយគឺឲ្យសងនាងនោះទេតែខ្ញុំគ្រាន់តែត្រូវការគឺផ្លូវមួយសម្រាប់ដកដង្ហើមដើម្បីកិត្តិយសរបស់ខ្ញុំតែអ្នកណាទៅដឹងថាអ្នកដែលព្យាយាមធ្វើឲ្យខ្ញុំគឺបែកបាក់ព្រាត់ពីគ្រួសារគឺជាអ្នកដែលជួយជ្រោមជ្រែងនាងមករហូតនោះនាងគ្រាន់តែបាត់បង់មនុស្សដែលតែងតែជួយនាងរហូតនាងក៏ស្រាប់តែមកខឹងស្អប់គេចុះគេវិញដែលធ្លាក់ខ្លួនគឺជាកូនកំព្រាហើយខ្លាចទៅជាស្រីបម្រើថ្នាក់ទាបនោះតើត្រូវជាអ្វីកំគ្រាន់បើពេកយើងនឹងគ្មានថ្ងៃព្រមឲ្យនាងមានសេចក្តីសុខបានយូរនោះទេបន្តិចទៀតពេលដែរអ្នកអម្ចាស់លែងត្រូវការនាងនាងនឹងបានភ្លក់រសជាតិនៅរុកម្ដងទៀតចាក់ជាមិនខាននោះទេអ្នកចាត់ការដំណាក់ធំបានបោះពាក្យគម្រាមយ៉ាងកំណាច់សម្រាប់នាងវីរិកាគ្មានអ្វីគួរឲ្យខ្លាចទេគ្រាន់តែពេលនេះមិនអាចប៉ះពាល់នាងបានតែប៉ុណ្ណោះបន្តិចទៀតនឹងដល់វេននាងចាក់ជាមិនខានអ្នកបងរោណាមិនក៏បងនិយាយបែបនេះជូសាដែលនៅក្បែរហាក់បីដូចជាទើសត្រជាក៏ប្រញាប់តបតជំនួសវីរិកាភ្លាមបាត់មាត់ទៅស្រីបំរើតូចតាចនាងគ្រាន់តែជាខ្ញុំកញ្ជះម្នាក់កុំមកសម្ដីថ្លោះជាមួយនឹងយើងរោណាបានស្រីសម្លុតទៅកាន់ជូសាដែលហ៊ានចេញមុខមតវ៉ាជាមួយនាងព្រមទាំងងាកមុខទៅចាស់កែវភ្នែកកំណាច់ដាក់វីរិកាបន្តវីរិកាបានអូដៃរបស់ជូសាចាក់ចេញពីកសែភ្នែកកំណាច់របស់មនុស្សស្រីកំណាច់យ៉ាងសស្នាបង្ហាញប្រាប់ថានាងមិនព្រមឲ្យអ្នកណាមើលធ្វើបាបដល់ជូសារបស់នាងជាដាច់ខាតក្រុមមតោជូសាបានត្រឹមតែលួចញញឹមជាមួយនឹងភាពមានទឹកចិត្តរបស់អ្នកម្ខាងទៀតដែលសុខចិត្តយកខ្លួនឯងមកធ្វើជាខែលការពារនាងមិនខ្លាចមនុស្សពូកែកុំគុតនោះធ្វើបាបវីរិកាកុំស្មានថាយើងព្រមចាញ់នឹងឲ្យសោះឲ្យតែមានឱកាស
ตัวใบจะการต้อยเป็นสายสอดก็เยอะก็ถ่วยเนียงเวทนี้อ่อยบ้านตัวแต่บ้านเตยแต่ดังเตยมวยซาปะแดกันลงพ่อเตยเนี่ยเนียงวีเด็กาเนี่ยเอามาจ้าเมียบรรทุท้าเอาเนี่ยเนียงเตยโจจูบหนังตรงในไออุตีนเคยประสาทนะในสไลโจวะได้โจมาจัดกระมอมต้อยได้กำปองแต่ปลาน้องปะดาวอารามสำลังแต่การแก้ในขนมส่วนจ้าขยำนั่งไปยับตาไอ้ไรนี่วีริกะบันกระลางกูซ้อมปรำเตยเนียมดะตามมายึดเนี่ยมาคางตีดโกยเนียมตบมาเว้นขนมในอันนัดนังสโรลันจ้าบ้าอันจังก็ประยับล้างเนี่ยเอามาจ้ามันเป็นประเทศชมวยนังการองจับหนูเต้เนี่ยเนี่ยกดดังจุบาเมียนได้เต้จ้าเอาคนสำหรับดับเบิลเมียนวีริกะบันตบตัวเว้นชมวยนังสนามเนียมดัสรสไลระบาดเนียงเติบเนียงนวมจุซาเตยอุเชียนขังไกรประสานบันตัวปีเนี่ยเนียมนังเลียเนี่ยมาคางตีดดุกรัวนาเลวิสมาบวกใบตองใช้สระบริสุทธิ์ยางสระสะอาดสำลังเตะได้กันตุยพเนกเมียนเรียงกระหระบอลเนี่ยอเมจ่าดอกปงคู่ระบอลมหาดเตะกำปงแต่ประทับเลือสัตว์เสะเมียทอมคู่สโลแลคือนางบัญชีเสะกำนัดเอาบัมเพนตามนำรายการระบอลคลุ้นอย่างอาจารย์แกงเนตระดำหมดสรุปวีซอมนางสำลังเนี่ยมาคางเตี้ยได้กำปงแต่พลึกจมวยนางเพียบสังหาคาประลองระบอลคลุ้นจมวยนางสนามยำจงมดหักใบโดยเชี่ยกำปงแต่เปียบเฉยในที่บัมพอดเนียงเงือกตาเจียมนุษย์ใช้ธรรมดามาเนี่ยเนี่ยอเมจ้าบานเตียงสายบังเคียเซ่ดำรองมกระกเนียงกระม้อมได้กำปุงไตเชยเงียบสระสำลังแต่การตรงได้แก่พเนศรตุนริจบดกำลังบานกันตระอาสายเกือสโลชบในไอจมปัวหมกระบอกกระม้อมโต้ให้บานแปลกสายพเนศรตุนในครองในบ่าวบัญชาสำลังมาการเนียงทัวไอวีดีกะบานเตรมไตเงียบเอียนล้างเมาสัมปริจเตียนโต้ขยำอาจารย์มันเห็นจิตเซนุเต้เมียนเยอะเหนือตรังนี้ฮะเนี่ยคล้ายขมิ้นโต้เนี่ยเนียงกับเทวไอเนี่ยอาอาจารย์ขยำไอจูซาบันสับปรับเนียงกระมอมเต็ดเต็ดเนียงในประสาทในตังปีโต้เนียงเดินฉบัดแทบาร์ร็อกได้เมียนอมนักเนียงขมิ้นอารามออกไปแต่งอ้อในลูปเตยมุกนี้ขนมเจ็ดกึ่งโดยจิบขนมเพลิงดอทอมได้เตรียมหนังตัวอันจังบานเนี่ยนาประเฮิมประช้างเตรียมแต่เขาจัดเตยปรับเรียกระบาลหอจอบไปเลยขนมเซ่เม็ดท้องหอยกระบาดบอจีเมียนมกระเนียงกระม้มได้กำปองแต่บางพเนกลางเหมาะเหมาะสำลังแต่การตรงปุบเนี่ยอเมจ้ามันมีบรรทุกไว้ตั้งอ้อหอยกระจับใบคือเรียงสดงในขนมรุ่งใดฝืออ้อยใบดงโต้กึ่งหลุดหัวรอบบรรทุกได้เมียนอารมณ์ถักขมัดจมูกกระสายพเนกได้กรุบขณีกำปองแต่สำลังเมื่อเมียนแต่กรมองกระนั่งจูซาเนี่ยอเมจ้าตรงได้ขยำอเมจ้าจอสันเตอร์ประป้าขมาไอ้ในตีนี้มีนะมันดังทันเนียงคือเชื่อระบายยังต้องว่าได้ตนพลนเปรียบแต่โดยเชื่อสเพียบบาราระบัดระดุนิกบานทัวไอคอนใจกระมังควบสำลังหมกนี้พรุ่งมันจะบารามันเนี่ยได้มีนะนักตายเพียบซอกกระเชียนตระเจาะปริบไซหนึ่งประกาศตายไอตนพลนด่ามนุษย์ไรบานยังไม่ตายบุบใบเจียไอระกอมันไอก็กรุบยางบานมังหันไอเคยเป็นหมกในหายมนุษย์ไร้ครุ่นโตได้ประกาศท้าจองสำหรับตรงเป็นมอดตายก็ใจในอามาจ้าคือกระสอบหลังเป็นใดตึบตึบสำเร็จเชิงเสรดกัดสมัยคือใจเดทอมหรือวงลมเอกจอตระเจาะบ่เมือกตระเจาะนั่งตระสีดอกใบดงมันไอบ่ได้ใส่บานท้าคือเนียงมีสกัดได้เศร้าคลังนะวิริกาลุยสำลังแต่การเปรียเพียดโดยแสนสังหารบาร์เดอามาจ้าได้โปเป็นแต่ได้อำนาจแต่เนียงกอกได้บำพอดเนื้อขนมระวงได้ระบาดตรงคือบาร์ร็อกได้เนียงบานสลันไฮโกสลันคลังติดพ้องตัวใบจีเนียงขมิ้นใจมันโยนในกระไดสลันจับบาลัวแต่เนียงดังจับปีใบดงระบาดครูนไอ้ได้กำปองแต่มโนมเนียนุขนมนุคือเป็นเปรียพายกับขมิ้นามเนียอาจเมื่อจำนวนบานได้กาพเนศรตนก็ปลายเมือกเจริญกำปรึกนังปูเป็นตลาดเพียบกำนัดเป็นเพลียมๆบัดออกเพียบเมตตาได้เติบโตเลือดอรุกเรียกมันตอนบานพระเมติมุนีวิริกาจุลีเนาเนียงกรอนใต้จิตขมิ้นใส่ประเคนมันเนี่ยได้เติบโตแต่ตัวจึงขมิ้นอารมณ์ใส่จมูกเนียงกลายปีกาประดายเนียงอ่อยเรียงจ้าหนุ่มตีสะอาดคลังแน่วีริกะเอาเตียนลางจางเพลคล้วนจมูกเนสรามันยมกระมอมโต้มันได้ดังเตธาในอัลละคือเมียนกันไลเดอเมียนเพียบเดอสโรสอาร์แบบนิสซอโจจะได้เต้ประป้า
Một tối cơ sạp tại bác chứ mùi nâng vấy đại miền phiếp trở chạy về đại nghị mục mực với nút cư chờ vầy đại công phụng tại nơi lưu trọng mộ rà bà niên kéo phần này tôi xâm lận mưu bình lưu đại phần lưu lệch trên bí vật thuật nụ. Xài có bộ sổ đàn thịt bình sở sát công phụng tại rộng lịch luôn tới khả nông kéo phần này rà bà niên cửa mông. Bộ sổ đại kết tiền bí chạp nhạc xài có mực bẹt tư lưu cổ tội đồ sổ chế rộng bảo vi đi ca thân nôm mô nâng tiền niên ở bài mực chòm nâng xa mình nhầm chống mất rộng bảo khuôn. Việc xóm chùm mùi niên bẩm phót lưu lục nít mì nà kê xóm chùm mùi nâng viết đôi chì niên nụ tê. Xóm lấy đọc ám hàm thua ai bảo bảo mọt rộng bảo niên cửa mông bộ bình tờ đòi xa mình nhầm. Niên nâng dưỡng chụp khí bàn dụ bà nà hói chăm thay đại dưỡng nâng niên bàn chụp khí đại tê. Cả nụ niên nơi khốn sạp hiếp cư chất sợi cơ mà nẹ đại thàm thông chờ rèng phá lâu xét đại dương cầm phông tài chí. Hơi thàm tiếng chất sợi bấy đại màn tuần sáng tiếp hông. Cả nụ nè ảm chắc mấy cơ bà thay bà thàn rèng ní, trông cổ đăng thà nụ cư chất sợi bấy đại cạch khăn ná tay cổ trông nơi tay. Khá miền ở bấy đại dương phương màn bà nụ tế. Vìa cư càng tài cách màn sẽ đạp bằng chí dương dương càng tay bằng cạp vía. Hơi trời ở vía sẽ đạp tam tài dương mà nẹ. Bà tuộc bây chết xa hạc bạc nà cả đáy tay nơi tí bình chọc vì nơi tay chết sạch trên châm rồi bỏ dưỡng. Khu cơ bà tôi cầm phông tới chạp đám thuở cả, đá xe mặt đầy đầy khuôn ánh cầm ai luyện lông tới khả nông phiếp mình đằng ấy, sạch trên châm mình chẳng rử. Sẽ nằm nhầm sở hồ bà niên cửa mong cô sạp tay rồi bột trên phim mọt đôi chế tờ kế, cứ bây giấc tờ bạc cả bài bữa, nâng tất mục rồi bà niên thuở ai nẹ mà kháng tiết đường khuôn tờ bà nhà bất cứ khlánh ai đôi chế thoát mặt đá bình hời. Nơi bế đại bà bò mọt tối cư bông nâng hà mọt tò và ảnh đạt kết của bàn rô châu từ khả nông cổ mọt bà niêng. Bớt sớp dọc hiệp đập ám bì cổ mọt bà niêng rồi mụn đại kết lô mà ọc nhìn lặng nén. Tục niêng nơi khả nông đàm trúng mình ảnh tên nè, nì mình mến chìa cả đạt tố mình ảnh niêng tò và nụ tế. Tại nụ cư chìa ra mũi đại chật tìm tía trời ca riêng sáng ảnh nơi khả nông mụn đáy trời ca ảnh niêng khả lại tới chìa ca mật sở bọ kế. Nụ mình mến tế ở vầy đại khu cơ bạc mà mình chìa cư niêng cổ rộn tới chìa lập bánh. Cư phái thầm mây tay bà nông nâng trời bàn tuột trên bì chú vứt nở bê xóm sở rộp nà mùi. Rướng chủ vạc sáng này tế bà bột bà rếp xài phí tí bàm bầy vẹ tí buôn sở nông mọt thật sáng này trâm tập bà nâng sáng nhẹ tầng ọc nế. Hồ rộng chăm tập nà sát đáp nơi phí tí bàm buôn đài chấp hít bàn tổ xóm ọc cún xóm dư lê bà bái xâm năng lô nhẹ tầng ọc nế.